តាយើងបន្តទៅមុខទៀតអង់គ្លេសយកមិញឈ្នះក្រូអាត4-2អង់គ្លេសត្បិតតែមានរឿងស្មុកស្មាញត្រូវបានចោលកោះយកសម្ភារៈមានស្បែកជើងមានខោអាវរបស់កីឡាករអង់គ្លេសមានព្យុះមានភ្លៀងមានផ្គរមានរន្ទះបាញ់រំខានដល់ការវឹកហាត់ត្រូវបានជនអនាមិកបាញ់កំភ្លើងអីនៅជិតស្ថាគារតែអង់គ្លេសនៅតែប្រមូលផ្ដុំអារម្មណ៍បានល្អពេលប៉ះមួយក្រូអាតយប់មិញប៉ះជាមួយក្រូអាតយប់មិញអង់គ្លេសសុទ្ធក្រូអាត4គ្រាប់4-2 4-2យប់មិញគ្រាប់ទី1យប់មិញដូចបាល់ពេណាំងទីរបស់ដំបូងគេបាល់ពេណាំងទីរបស់ Harry Kane គ្រាប់ទី2 Jude Bellingham គ្រាប់ទី3 Marco Rashford គ្រាប់ទី4 Maguire អូបានបាល់បានបាល់ពេណាំងទីដល់2គ្រាប់យប់មិញពេលអង់គ្លេសហើយ2គ្រាប់របស់ក្រូអាតមាន Peter Musa ហើយនិង Martin Bachurina អង់គ្លេសយប់មិញក៏អែមដែរយប់មិញអង់គ្លេសអ្នកខ្លះក៏រងដែរណាយប់មិញអង់គ្លេសតឲ្យក្រុមអាកន្លះដាច់ហើយហ្គាណាឈ្នះក្រុមប៉ាណាម៉ា1-0កូឡុំបៀលុតអ៊ូបេគីស្ថាន3-1ហ្នឹងអាកូឡុំបៀដែលពូនិយាយហ្នឹងកូឡុំបៀហ្នឹងស្ថិតនៅក្នុងពូល K ជាមួយប៉ូទុយហ្គាល់ហើយនិងសាធារណរដ្ឋកុងហ្គោអញ្ចឹងប្រកួតបន្ទាប់ប៉ូទុយហ្គាល់ទៅជួបកូឡុំបៀកូឡុំបៀយ៉ាងម៉េចឲ្យមើលដាក់អ៊ូបេគីស្ថាន3-1ហើយយើងប៉ះកុងហ្គោយើងស្មើហើយជួបបើជួបឥឡូវជួបកូឡុំបៀនេះប្រកួតបន្ទាប់នេះថានឹងមានតាមហ្នឹងទេមានតាមហ្នឹងទេតាឥឡូវយើងចូលដល់គូយប់នេះ3គូយប់នេះមាន3គូទៀតហើយចាប់ពីម៉ោង2ទៅស្វីហ្សឺឡែនជួបបូស្នីម៉ោង2កាណាដាក្រុមម្ចាស់ផ្ទះប៉ាហ្គាកាតាម៉ោង5ព្រឹកហើយមិចស៊ីកូក្រុមម្ចាស់ផ្ទះដូចគ្នាជួបកូរ៉េខាងត្បូងម៉ោង8ព្រឹក round 2ជុំទី2បានចាប់ដើមហើយជុំទី2យប់នេះមកទៀតហើយដល់ពូយាយម៉េះប្រហែលយប់នេះអត់បានគេងអត់បានអីទេតហើយតទៀតមួយហើយមួយមួយទៀតចូលហើយចូលទៀតទៅ direct ហ្មងបាល់ទាត់ World Cup វាច្រើនក្រុមហើយគិតមើលដល់ថា40 48ក្រុមហើយលេង39ថ្ងៃបិទឲ្យចប់អញ្ចឹងគឺលេងទៅរហូតហ្មងឥឡូវជុំទី2នេះចាប់ដើមពីយប់ហ្នឹងទៅស្វីហ្សឺឡែនមួយបូស្នី over កាណាដាមួយកាតាវាយកាណាដាមេស៊ីកូមួយកូរ៉េយកកូរ៉េខាងត្បូងបាច់ចាំឯណាតមិចអីណាវែងឆ្ងាយទេព្រោះវាកឡាប់ចាក់ពេកបាល់ World Cup យប់មិញគាត់ថាប៉ូទុយហ្គាល់ស្មើមួយកងហ្គោមានអីហែកបងមិនហើយអាខ្លះក៏រងអាខ្លះក៏វាយទៅគូអង់គ្លេសតិចប៉ូទុយហ្គាល់ធ្លាក់ត្រឹមវគ្គចែកពូលទៅពូចាំមើលសិនណាចាំមើលប៉ាកូឡុំបៀសិនយើងមិនទាន់ហ៊ាននិយាយពូមិនទាន់ហ៊ានចង់ថានេះចាំមើលសិនរឿងខ្លះយើងវា surprise ដែរចាំបាច់តែឯងចង់ឃើញរ៉ូណូលើកពៀនអីសមានពូនោះមិនចង់ឲ្យគាត់ឈ្នះ World Cup ដែលជាក្តីសម័យរបស់គាត់លើចុងក្រោយទេអត់ទេកូរ៉េខាងត្បូងជាមួយមេស៊ីកូពូយកខាងត្បូងហើយវាយកាណាដា over Swiss ជាមួយបូស្នី3គូបំរើមើលដាក់4នាក់យប់មិញម៉ែបំរើញាក់សាច់ហ្មងចូលអៅ Neves Bruno Fernandes Vitinha Bernardo Silva 4នាក់យប់មិញដាក់បំរើ បើចិត្តពូយប់មិញក៏ពិតពូអត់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 នេះបើចិត្តពូវិញបើពូរៀបវិញណាពូអត់ដាក់នេះពូអត់ដាក់ពេត្រូនេតូលេងមុននេះពូដាក់លេអាវហ្មងយប់មិញណាពូដាក់លេអាវហ្មងដាក់លេអាវលេងឆ្វេងហើយបឺណាដូស៊ីវ៉ាពូអត់តន់ឲ្យលេងទេដាក់ខនសេសាវទុកអស់ពីរនឹងវាវាលបឿនដូចគ្នាវាក្លុកសិនហើយរ៉ូដូយើងក៏ឲ្យគាត់លេងដដែលនឹងកដាលនឹងយើងប្រើដូមី3វីទីញ៉ាប្រូណូហើយនឹងខនសេសាវបើពូវិញបើពូរៀបរៀបអញ្ចឹងមកតែគ្រាន់តែថាគ្រូរ៉ូបេតូម៉ាទីនេសគាត់រៀបគាត់ដាក់បឺណាដូស៊ីវ៉ាលេងស្ដាំពេត្រូនេតូលេងឆ្វេងរ៉ូដូកដាលវិញអឺយប់មិញបើគ្រូចាស់នៅបើលោកហ្វឺណាដូសាន់តូសនៅគ្រូចាស់កាលគាត់ដឹកនាំ World Cup 2022ហ៎យប់មិញគាត់ដូររ៉ូដូចេញមកហើយបើគាត់នៅវិញពូហ៊ានធានាហ្មង។